ទៀតអរគុណឥឡូវនេះយើងទៅព័ត៌មានមួយទៀតនៅខាងខេត្តកំពង់ឆ្នាំងជុំវិញទៅនឹងការបង្ក្រាបនៅបទល្មើសនេសាទគឺប្រភេទស្បៃមុងដែល5ទីតាំងស្ថិតនៅក្នុងទីតាំងនៃខេត្តកំពង់ឆ្នាំងត្រូវបានមន្ត្រីជំនាញកម្លាំងរដ្ឋបាលជលផលបង្ក្រាបបំផ្លាញចោលនៅក្នុងស្រុកជលគិរីកម្លាំងខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងបានចេញបង្ក្រាបនៅប្រភេទរបាំងស្បៃមុងដែលជនសង្ស័យបានដាក់យកកូនត្រីនៅស្រុកជលគិរី35.5ទេបងប្អូនគឺ35កន្លែងឯនោះចាដែលកំទេចចោលវត្ថុតាំងនៅទីតាំងតែម្ដងនេះបើតាមការបញ្ជាក់ពីលោកលីឡាដែលជានាយកខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងឲ្យដឹងនៅថ្ងៃទី22វិច្ឆិកានេះលោកលីឡាបានបន្តថាក្រុមការងាររួមទាំងខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងផ្នែករដ្ឋបាលជលផលកំពង់ប្រាសាទសង្កាត់រដ្ឋបាលជលផលជលគិរីសហការជាមួយនឹងសហគមន៍នេសាទភូមិថ្មីនិងសហគមន៍នេសាទអន្លង់មេត្រីសានជ័យកំឡុងចូលរួមសរុប12នាក់មជ្ឈបាយមានកណូត4គ្រឿងចុះបង្ក្រាបនៅបាត់ល្មើសរបាំងស្បៃមុងនៅចំណុចបឹងធំចំណុចចោកបឿចាចោកព្រឿចំណុចអ្នកតកៅនៅភូមិកំពង់បាស្រូវឃុំជលសាស្រុកជលគិរីដោយក្រុមការងារបានទៅរើស្បៃមុង10កន្លែងប្រមាណ550ម៉ែត្រលូស្បៃមុងចំនួន10បង្គោលចំនួន250និងចាក់លែងត្រីចូលទៅបឹងនេសាទវិញចំនួន40គីឡូនៅថ្ងៃនោះដែរលោកលីឡាក៏បានដឹកនាំកម្លាំងជលផលកំពង់ឆ្នាំងផ្នែករដ្ឋបាលជលផលកំពង់ប្រាសាទសង្កាត់រដ្ឋបាលជលផលជើគរីសង្កាត់រដ្ឋបាលជលផលចុងកោះនិងសហគមន៍នេសាទភូមិថ្មីសហគមន៍នេសាទអន្លង់មេត្រីសានជ័យចំនួនកម្លាំង17នាក់មានកណូតចុះទៅចំណុចក្រាំងយៅមេទំនប់ក្បាលកន្លង់ដែលជាដែននេសាទស្ថិតនៅក្រៅភូមិក្រាំងយៅនិងភូមិក្បាលកន្លង់ឃុំពីមឆ្កោកស្រុកជលគិរីមានមួយចំណុចទៀតនៅខាងចំណុចបឹងឆ្នុកអណ្ដែងនៅខាងឃុំកោះថ្កូវស្រុកជលគិរីដែររីឯការរុះរើស្បៃមុងចំនួន25កន្លែងដែលមានប្រវែង1550ម៉ែត្រលូស្បៃមុងចំនួន25បង្គោលចំនួន500ដើមនិងចាក់លែងត្រីចម្រុះចូលទៅក្នុងដែននេសាទវិញចំនួន70គីឡូលោកលីឡាយបានសំណូមពរដល់ប្រជាពលរដ្ឋត្រូវនាំគ្នាបង្ហាញទីតាំងបលល្មើសស្បៃមុងរបាំងសាច់អួនវែងៗផ្ទុយពីច្បាប់ដាក់សម្រាប់អ្នកកាប់ព្រៃលិចទឹកយកទៅសម្រាប់អ្នកមានឧបករណ៍ឆក់ត្រីឆក់ត្រជាក់និងនេសាទដទៃទៀតមកមានកម្លាំងសមត្ថកិច្ចដើម្បីអនុវត្តនីតិវិធីនិងជួយរក្សាការពារដល់ពូជមច្ឆជាតិឲ្យបានគង់វង្សផងដែរចាអញ្ចឹងមកដល់ខែនេះគឺនៅតែមានបងប្អូនមួយចំនួនប្រើនៅឧបករណ៍នេសាទខុសច្បាប់ប្រភេទមុងឬក៏លូស្បៃមុងនេះគឺល្អិតណាស់កាឡារបស់វាបាទកូនត្រីតូចតូចគេហៅថាកូនក្អាត់កូនអីនឹងចុះមកអស់ហើយចូលបាទនៅទេបងប្អូនបង្កើតត្រីចដូនមួយត្រីចទួតមួយត្រីមកហើយហើយតែចូលហើយវាអាណាទូជាងគេវាងាប់ហើយបាទហើយចាំតែយើងអត់ទាន់ប្រើការវាការទេអញ្ចឹងហើយបានគេអាពីអភិរិយមិនអោយបងប្អូនប្រើប្រភេទស្បៃមុងទាំងអស់ហ្នឹងព្រោះបានមកប្រភេទត្រីខ្លះបងប្អូនអត់ទាន់យកទៅប្រើការការទេឬក៏ពេលខ្លះត្រូវយកវាទៅចិញ្ច្រាំទៅកិនធ្វើជានុយត្រីអញ្ចឹងអានុយត្រីនេះតម្រាំតែត្រីធំមួយក្បាលវាធំនឹងវាស៊ីកូនត្រីតូចតូចនឹងរាប់លានក្បាលអញ្ចឹងវាខាតបង់វាប៉ះពាល់ទៅដល់ពូជមច្ឆជាតិឬក៏ផលនេសាទនៅពេលដែលរដូវបើកនេសាទសម្រាប់បងប្អូនប្រជាប្រដ្ឋនៅក្នុងតំបន់នេះបាទនេះគឺជាការយកចិត្តទុកដាក់ពីខណ្ឌរដ្ឋបាលជលផលមិនថាកំពង់ឆ្នាំងទេខេត្តដែលមានដងទន្លេទាំងទន្លេមេគង្គទាំងទន្លេសាបគឺបានខិតខំប្រឹងប្រែងនៅក្នុងការអភិរក្សពិសេសក៏មានការចូលរួមពីបងប្អូនប្រជានេសាទជាលក្ខណៈគ្រួសារប្រជាសហគមន៍ហើយនឹង
ទូទៅឥឡូវនេះគឺថាគ្រប់គ្នាហើយដែលបានយកចិត្តទុកដាក់រួមគ្នានៅក្នុងការទប់ស្កាត់បទល្មើសនេសាទនេះដែលខ្លាចទៅជាយន្តការមួយសហការគ្នាបានយ៉ាងល្អហើយឥឡូវមកដល់ពេលនេះយើងចាប់ផ្ដើមកម្ពុជាយើងចាប់ផ្ដើមត្រូវត្រីប្រហុកហើយចា៎បាទចាប់ផ្ដើមត្រូវត្រីប្រហុកត្រូវអីហើយបាទអញ្ចឹងក៏ជាចំណុចមួយដែលសូមឲ្យបងប្អូនប្រជានេសាទរបស់យើងយកចិត្តទុកដាក់នៅក្នុងការប្រើប្រាស់ឧបករណ៍នឹងឲ្យទៅតាមច្បាប់កំណត់កុំប្រើឧបករណ៍កែច្នៃឧបករណ៍ដែលខុសច្បាប់ប្រឈមទៅនឹងទូទាត់ហើយវាបាត់បង់នៅធនធានរបស់យើងបន្តទៀតព្រោះថាបើបងប្អូនជាប្រជានេសាទមានថាអានឹងគឺជាឆ្នាំងបាយគាត់ហើយឆ្នាំងបាយយ៉ាងម៉េចជាការប្រកបរបរប្រចាំថ្ងៃហើយបើមិនជាយើងបាត់បង់ទៅតើគាត់ទៅធ្វើអីទៀតអានឹងដែលជាចំណុចមួយដែលជំនាញពាក់ព័ន្ធលោកអភិរិយ